ថ្ងៃនេះចេញមកលក់យឺតទៅបងប្អូនធ្វើកញ្ចែបកញ្ចប់កញ្ចែបកញ្ចប់ធ្វើអត់តាន់មេលឹមផងអីផងយំមិញចិត្តភ្លឺមេឃភ្លៀងដល់ពេលអញ្ចឹងទៅយើងធ្វើអីអត់តាន់ទេបងប្អូននេះមិនលក់ឲ្យក្រោយលក់ឥឡូវលក់រោងចក្រចូលអស់វិញបាត់ហើយបងប្អូនឥឡូវយើងមករៀបចំដេញរុយដេញអីនេះបងប្អូនអារុយនេះជ្រុយច្រើនណាស់បងប្អូនតើយើងដេញទេបងប្អូនបើមិនដេញទេវានៅតែក្នុងក្នុងរោមយើងមើលទៅវាគ្មានអនាម័យតើដេញរោមដោយរុយចេញពាក់ស្រោមដៃពាក់ស្អីទៅមិនគេឃើញយើងមានអនាម័យឥឡូវមើលឡានបើកទៅដើរបើកមកនេះនេះសាឡានធំធំនេះបងប្អូនហើយមេឃក៏វាមិនសូវស្រួលទៀតមេឃល្ងឹតទៅរហូតជាមេឃមួយថ្ងៃបងងាកល្ងឹតអត់មានពេលទេចាឥឡូវអង្គុយមើលភ្ញៀវនេះអត់មានភ្ញៀវមកអង្គុយមើលលិចកើតលិចកើតទៅនេះជើងដបងឯងដឹងកាលភ្ញៀវមកចូលទៅនេះមានអីអង្គុយទៅមើលធ្វើមុខម៉េះម៉េះហ្នឹងឯងលក់មិនសូវដាច់ហ៎ថ្ងៃហ្នឹងឯងឥឡូវនេះគេពីអ្នកកូនពៅគេមកពីផ្សារវិញបងប្អូននេះទៅឲ្យទៅទិញនំប៉័ងនំប៉័ងអត់ក្រាន់គេដល់ពេលទៅទៅទិញនំប៉័ងមកថែមទៅទិញនំប៉័ងឲ្យបានទាំងកលែនមកទៀតបងប្អូនគេឲ្យ2 3ឥឡូវគេយកទៅផ្ទះបាយយើងសល់កលែន2 3ហ្នឹងអង្គុយបកយកបកយកនេះបងប្អូនចុះបើអត់មានអ្នកលក់អត់មានអ្នកទិញមកអ្នកលក់អង្គុយហូបសិនទៅបងប្អូនបកបដើញុកមាត់ប្រើសិននេះបងប្អូនហើយឥឡូវបងប្អូនមកមើលមេឃនេះបងប្អូនអាចចិត្តម៉ោង4ជាងនេះនោះមេឃល្ងឹតស្លុបបដ ாய் ណាភ្លៀងមិនភ្លៀងទេបងប្អូនតែមេឃល្ងឹតនេះដូចមិនស្រួលទេណាមួយរោងចក្រគេចេញច្រើនដែរបងប្អូនដល់ពេលរោងចក្រចេញច្រើនណាឃើញមេឃល្ងឹតចេះគ្នាខំជិះម៉ូតូរៀងលឿនដែរមើលសិតរោងចក្រចេញម៉ូតូអ្នករោងចក្រហ្នឹងដល់ពេលមេឃវាល្ងឹតទៅខ្លាចភ្លៀងខ្លាចអីចឹងទៅចឹងជិះរៀងលឿនទៅបងប្អូននេះអាកន្លែងណាទៅស្ទះស្ទះហើយជិះអ្នកខ្លះឆ្លងផ្លូវបំផុតហ្នឹងចង់កន្លះម៉ោងមកបានឆ្លងផ្លូវបើម៉ូតូចុកនេះដេកបងប្អូនមើលហើយដល់ពេលចេះនេះហើយមេឃនិយាយពីមេឃនេះអូយគួរឲ្យនេះទេតែស្រួលចូលផ្ទះទៀតតែថាទៅលក់នៅកន្លែងសំណង់ដឹងបានទៅបានតែបើលេងមេឃថ្នាក់នេះតែមើលងើល្ងឹតស្លុបចេះបងប្អូននេះឥឡូវចាក់ពងពេញចេញបងប្អូននេះលឹងណែនផ្លូវទាំងអស់នេះត្រែកត្រែកត្រែកចេះរហូតទេរោងចក្រចេញមកចឹងឯងខ្លះគាត់ណែនមកតែផ្លូវជិះមិនបានទេពេលរោងចក្រចេញម្ដងម្ដងឥឡូវមកផ្ទះក៏អស់កម្លាំងដាក់ស៊ុបម្នាក់មួយចានសិននេះបងប្អូនថ្ងៃនេះគេធ្វើស៊ុបគោនេះដាក់ឯងម្នាក់មួយចានប្រយនេះ4នាក់4ចានប្រយកូនម៉ែឪនឹងដាក់ម្នាក់មួយចានម្នាក់មួយចានរៀងរៀងខ្លួនណាណាឆ្អែតមុនដើរចេញ